្លាយជានិមាននិងក្លាយជាមហាសិទ្ធីអាចមើលទៅដូចជារឿងរវើរវាយប៉ុន្តែវាមិនទាន់ក្លាយជាអ្វីដែលតាក់ទាញបានទេខណៈមានទំលាប់សំខាន់សំខាន់ជាច្រើនដែលមហាសិទ្ធីមាននិងបានបញ្ជាក់ពីភាពជោគជ័យរបស់ពួកគេនេះគឺជាសញ្ញាទាំង7ដែលអ្នកនឹងក្លាយជាមហាសិទ្ធី1. តែងតែបាញ់គោលដៅទៅរកព្រះច័ន្ទប្រសិនបើអ្នកដឹងពីអត្ថន័យនៃពាក្យនេះបាញ់គោលដៅទៅរកព្រះច័ន្ទប្រសិនបើអ្នកមានមហិច្ឆតាចង់ទៅដល់ព្រះច័ន្ទបើទោះបីជាអ្នកមិនអាចទៅដល់ព្រះច័ន្ទប៉ុន្តែយ៉ាងហោចណាស់ក៏អ្នកអាចចុះចតនៅក្នុងចំណោមផ្កាយទាំងនោះដែលនៅក្បែរព្រះច័ន្ទមិនខានដូចគ្នានេះដែរប្រសិនបើអ្នកជាប្រភេទមនុស្សដែលព្យាយាមចង់បាននិទេសអេដោយសារតែការខិតខំប្រឹងប្រែងនិងមានគោលដៅច្បាស់លាស់បើទោះបីជាអ្នកមិនទទួលបាននិទេសអេតែយ៉ាងហោចណាស់ក៏អ្នកអាចទទួលបានត្រឹមនិទេសប៊ីដែរទី2រក្សាចិត្តបើកចំហអ្នកមិនដែលខ្លាចគំនិតថ្មីហើយដឹងថាការបាត់គំនិតខ្លួនឯងមិនអាចជំរុញភាពជឿជាក់ភាពក្លាហាននិងការស្រមើស្រមៃបានឡើយខណៈមហាសិទ្ធិដែលជោគជ័យតែងតែផ្លាស់ប្ដូរវិធីសាស្ត្រចិត្តសាស្ត្រចំពោះលុយដើម្បីទទួលបានភាពជោគជ័យនិងសុភមង្គលមកវិញទី3ប្រាប់ពេលវេលាដើម្បីទទួលបានលទ្ធផលបើអ្នកយល់ថាពេលវេលាមានតម្លៃជាងលុយខ្លួនឯងអ្នកត្រូវជួលមនុស្សដើម្បីជួយលើអ្វីដែលអ្នកមិនសូវពូកែដូច្នេះអ្នកអាចប្រើពេលវេលារបស់អ្នកលើអ្វីដែលអ្នកពូកែវិញខណៈអ្នកជោគជ័យផ្នែកហិរញ្ញវត្ថុស្វែងរកភាពជោគជ័យដោយការប្រើប្រាស់ប្រាក់ជាមួយពេលវេលានិងធ្វើការរហូតដល់ពួកគេមានអារម្មណ៍ថាពួកគេកំពុងតែឈ្នះហើយមិនមែនគ្រាន់តែធ្វើការទេ4. ចូលចិត្តកំណត់និងឈានដល់គោលដៅប្រសិនបើអ្នកជាអ្នកកំណត់គោលដៅអ្នកជាមនុស្សនិងគិតដូចជាសិទ្ធិបើយោងតាមលោក Peter Wok ស្ថាបនិកនៃ Game Changer Academy ដែលរកប្រាក់បានចំនួន $10,000,000មុនពេលឈានដល់វ័យ26ឆ្នាំបាននិយាយថាអ្នកមិនអាចរកប្រាក់បាន $1,000,000ដោយចៃដន្យទេដរាបណាវាមិនមែនជាគោលដៅអ្នកពិតប្រាកដ 5.ដឹងពីអ្វីដែលកំពុងកើតឡើងនៅលើពិភពលោកប្រសិនបើអ្នកជាប្រភេទមនុស្សដែលចូលចិត្តចាប់ផ្ដើមពេលព្រឹករបស់អ្នកដើម្បីចាប់យកហេតុការណ៍បច្ចុប្បន្នជាជាងការកើតឡើងនៅលើបណ្ដាញសង្គមអ្នកមានទំលាប់ដូចជាសិទ្ធិហើយសក្ដិនដូចជា Bill Gates និងលោក Warren Buffett តែងចូលចិត្តយកពេលវេលាសម្រាប់ជាមួយការអានព័ត៌មានតាមកាសែតដូចជា The Wall Street Journal និងកាសែត The New York Times ជាដើម6លោកបំបត្តិពាក្យស្លោកនៃភាពក្រត្រូវលុបបំបត្តិរាល់ការដោះសាថាអ្នកក្រមិនអាចធ្វើបានដូចគេលោក Bill Gates ធ្លាប់បាននិយាយថាប្រសិនបើអ្នកកើតមកក្រវាមិនមែនជាកំហុសរបស់អ្នកទេតែបើអ្នកស្លាប់ដោយសារក្រវាជាកំហុសរបស់អ្នកហើយចំណុចចុងក្រោយជាចំណុចទី7អ្នកសន្សំដើម្បីវិនិយោគអ្នកយល់ថាមូលហេតុតែមួយគត់ដើម្បីសន្សំប្រាក់គឺវិនិយោគលើវាដាក់ប្រាក់ដែលបានរក្សាទុករបស់អ្នកនៅក្នុងគណនីដែលមានសុវត្ថិភាពនិងមិនអាចផ្លាស់ប្ដូរបានកុំប្រើគណនីទាំងនេះសម្រាប់ប្រើការណាមួយសូម្បីតែពេលមានអាសន្នក៏ដោយ